នឹងជម្រាបសួរត្រល់ពុកម៉ែបងប្អូននៅតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គមYouTubeជាទីមេត្រីនៅក្នុងវេលាគណៈនិដាយខ្ញុំបាទលោកយើងនៅអត្តបទព្រមានថ្មីមេត្តាហើយដែលមានចំណងជើងថាកុងចាន់ស្រីមុំមកម្ដងនេះប្លែកភ្នែកសាហាវជាពិសេសស្បែកជើងកកបតែម្ដងមណ្ឌលគិរី ជាការពិតណាស់ដោយសារតែមានទេពកោសលនៅក្នុងការងារសិល្បៈព្រមទាំងមានស្ទាយតាំងខ្លួនដល់ពេញនិយមមិនថាពេលវេលាណាក៏ដោយទើបតារាស្រីកុងចាន់ស្រីមុំបានក្លាយជាទីចាប់អារម្មណ៍របស់អ្នកទស្សនានិងហ្វេនៗជាច្រើននឹងតែងតែតាមដានពីជីវិតប្រចាំថ្ងៃរបស់នាងជនិតតួយ៉ាងថ្មីៗនេះកុងចាន់ស្រីមុំ ក៏បានធ្វើឲ្យបណ្ដាអ្នកគាំទ្រកាន់តែមានភាពជក់ចិត្តជាថ្មីម្ដងទៀតនៅក្នុងដំណើរកំសាន្តមួយជាមួយនឹងក្រុមគ្រួសារយ៉ាងរីករាយនៅលើទឹកដីខេត្តមណ្ឌលគិរីដែលគណៈរូបនាងផ្ទាល់ថែមទាំងបានចេញមកបង្ហាញខ្លួនជាមួយស្ទាយដ៏ប្លែកលាយឡំនឹងភាពសិចស៊ីផងដែរដែលឡាយទេសោតកាលពីម្សិលមិញនេះនាងបានបង្ហោះរូបភាពជាច្រើនសន្លឹកដែល បាឡេតឡូឲ្យអ្នកគ្រប់គ្រងចិត្តច្រើនមិនសរសើរមិនបានដែលបានមកជាមួយនឹងឈុតសម្លៀកបំពាក់ដ៏សិចស៊ីពណ៌ផ្កាមកដបស្បែកជើងបាទសំពីងសំពងបង្ហាញជើងស្រលូននិងសាច់ភ្លឺសដែលមិនដែលធ្វើឲ្យហ្វេនខកចិត្តម្ដងណាឡើយជាពិសេសស្ដាយខ្លួនរបស់នាងតែម្ដងហើយរៀងពេលដែលនាងលេងខ្លួនម្ដងពិតជាស្រស់ស្អាតនិងលេចធ្លោជាខ្លាំង បានចូលសម្រាប់អត្ថបទព្រមានិកមានតែប៉ុណ្ណឹងជាចុងក្រោយសមាគមសូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរងបន្តចប់សមាគមសូមអរគុណនិងសូមគោរពលា